បាទខ្ញុំបាទសូមគោរពជំរាបសួរជំពរប្រិយមិត្តពុកម៉ែបងប្អូនលោកញាតិលោកតាទាំងអស់ដតតែតាមតាមតាមនៅពតមីននិងចមេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទពតមីនមួយទៀតឲ្យបាទដែលមានចំណងជើងថាថ្ងៃនេះប្រទេសថៃរកឃើញអ្នកឆ្លង COVID-19 កាលណីថ្មីបាទរហូតដល់ទៅ 527នាក់បាទគឺច្រើនមែនតើបាទគឺនៅប្រទេសថៃបាទជំងឺ Covid-19 នេះបាទវារីករាលដាលបន្តួចខ្លាំងមែនតើបាទនៅថ្ងៃអង្គារនេះกระทรวงសុខាភិបាលថៃបានរាយការណ៍អ្នកឆ្លង Covid-19 ករណីថ្មីរហូតដល់ទៅ527នាក់បាទអះអាងឯកាធរបានដឹកថាភ័យច្រើនបាទគឺសត់តែជាពលករចំណាក់ស្រុក ម៉ានេះបើយោងតាមការចុះសាយរបស់សារព័ត៌មានបាងកកប៉ុសនៅថ្ងៃទី5ខែមិថុនានេះបាទលោកតាវិសិបវិសវិសនុយុទ្ធិនបានแนะនាំពាក្យមជ្ឈិមមណ្ឌលគ្រប់គ្រងស្ថានភាព Covid-19 CCSA បាននិយាយថាករណីថ្មីរួមមានពលករចំណាក់ស្រុកចំនួន439នាក់ដែលត្រូវបានធ្វើរោគវិនិច្ឆ័យអំឡងយុទ្ធនាការធ្វើតេស្តរួមជាមួយនឹងជនជាតិថៃ82នាក់បានអ្នកណាំពាក្យរូបនេះបានបញ្ជាក់ពីទីតាំងជាក់លាក់របស់ពលករទាំងនោះបាទពលករទាំងនោះទេបាទប៉ុន្តែលោកមានប្រសាសន៍ថាពួកគេសត្វតែបង្ហាញខ្លួននៅតំបន់ជុំវិញ សាបង្គាខេត្តសមុទ្រសខនទាំងអស់បាទបាលោកវិជ្ជាបណ្ឌិតតាវ៉េសិបបាទនិយាយថា CCSA <Sanly> បាទបានសម្រេចបន្តក្រិតបំទន់បាទស្ដីពីការរត់បំតាំងរហូតដល់ទីចុងខែក្រោយបន្តពីវិធានការបច្ចុប្បន្ននឹងត្រូវផុតសុពលភាពនៅថ្ងៃទី15ខែមករានេះ បាទហើយស្ថានភាពការរៀលដាលបាទគឺมันតวนបានអនថយនៅឡើយទេបាទក៏បញ្ជាក់ថាមកទល់ពេលនេះប្រទេសថៃមានអ្នកឆ្លងសរុបមកគឺចំនួន8966អ្នកនិង65អ្នកបានស្លាប់មកក្នុងការផ្ទុះឡើងនៃជំងឺនេះបានរៀលដាលដល់ខេត្តចំនួន55ហើយក្នុងចំណោមខេត្ត77របស់ប្រទេសថៃបាទគឺ ខេត77របស់ប្រទេសថៃគឺឆ្លងរកដល់55ខេតហើយបាទមកសម្រាប់ព័ត៌មាននេះបាទគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទហើយក៏សូមមេត្តាពុកម៉ែបងប្អូនបាទជួយចុច Like Share ជួយ Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីចំណេះដឹងបែបថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗទៀតបាទ